yes you can say លាហើយ 10 ម៉ាគីឡូហ៎ 10 ម៉ាគីឡូហ៎ អានឹងស្រាលទេសัตว์ទុងប្រភេទសัตว์ស្រាលទេឆ្អឹងវាប្រហោងក្នុងហើយឆ្អឹងវាអណ្ដែតអានឹងតិចថាឆ្អឹងវាលិចទៅអត់លិចទេណាឆ្អឹងវាអណ្ដែតស្គួយសាច់វាស្រាលណាមួយមិនបានចូល2គីឡូទេធំតែមានតែទៀតតែមុងទេអាសត្វហ្នឹង ឆ្អឹងវាហោងបាទ ខួរ yes អញ្ចឹងយើងអាចសម្គាល់ឃើញថាកតនាកន្លែងមានសត្វច្រើនអញ្ចឹងកន្លែងមានសត្វច្រើនគឺកន្លែងមានត្រីច្រើនអញ្ចឹងវងត្រីវាមានដើរបាយសត្វស៊ី ហ្នឹងហើយវាដើរអញ្ចឹងសត្វវាដឹងវាយល់ដឹងកន្លែងណាមានត្រីកន្លែងណាអត់ត្រីវាដឹងអញ្ចឹងអ្នកនេសាទគេសម្គាល់ថាបើឃើញសត្វទុំឬក៏សត្វទៅចុះតាច្រើនកន្លែងនោះគឺមានត្រី yes នេះគឺបច្ចេកទេសនៃការតាមដានហើយនឹងអ្នកនេសាទគេយល់ឃើញច្រើននេះខាងនេះគេច្រើននេះសត្វនេះ Nice, this is amazing. Nobody know that this is in Cambodia. Yes. Alright. Great. Shove one of the boys. Alright, all the boys. 3 gentlemen. Thank you. បងតំស្រួលប្រយ័ត្នអួលបាក់ចកេះខ្លោះគ្រិចណាលបងមើលវាហើទៅបាត់ មើលអត់ធ្វើខ្លួនបានមើលឈោលើកូនឈើទុកមួយ